សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតោះទស្សនាទិដ្ឋភាពទូទៅនៃពិធីបំពុះអ្នករបស់លោកជីឌីវិនចាគឺមានវីដេអូកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2020កន្លងទៅប៉ុន្មានថ្ងៃនេះអ្នកគ្រប់គ្រងជាច្រើនអស់ការសង្ស័យហើយក្រោយឃើញតារាចម្រៀងដ៏ល្បីលោកងួនច័ន្ទឌីវិន ឬជីឌីវិនបានសម្រេចចិត្តទៅបួសធ្វើជាព្រះសង្ឃនៅវត្តល្អាងកង្កែមក្នុងស្រុកបាណន់ខេត្តបាត់ដំបងនៅថ្ងៃដដែលនេះលោកដេវីតបានចេញមុខបកស្រាយការពិតផ្ទាល់ដោយបានបញ្ជាក់ពីមូលហេតុដែលលោកមកបួសនេះយ៉ាងណាមិញការសម្រេចចិត្តបួសជាសង្ឃបែបនេះលោកក៏បានទំលាយពីមូលហេតុគឺដោយចង់រំងំ អារម្មណ៍ក៏ដូចជាចង់ស្វែងយល់ពីព្រះពុទ្ធសាសនាជាពិសេសលោកមិនបានបញ្ជាក់ថានៅពេលណាដែលលោកនឹងលាចាកសិក្ខាបទវិលត្រឡប់មកចូលប្រឡូកក្នុងវិស័យសិល្បៈថែមទៀតផងលោកប្រាប់ថាដោយសារតែមួយរយៈពេលនេះខ្ញុំត្រូវការភាពស្ងប់ស្ងាត់ចង់រំងាប់អារម្មណ៍ខ្លួនឯងនិងចង់យល់ដឹងពីវិស័យពុទ្ធសាសនាខ្ញុំសម្រេចថានឹងបួសក្នុងរយៈពេលនេះតទៅ ដោយមិនតន់កំណត់ពេលវេលាណាមួយទេដែលត្រូវត្រឡប់ទៅវិញលោកដល់ថ្ងៃទី23ខែកក្កដាឆ្នាំ2020លោកបងជីឌីវិនបានក្រុងស្បងជ័យវោហើយហើយនេះគឺជាទិដ្ឋភាពទូទៅនៃពិធីបំពុះអ្នករបស់លោកបងជីឌីវិនដែលមានអ្នកខ្លះប្រហែលជាមិនតន់បានឃើញគឺមានការចូលរួមពីសំណាក់លោកតាលោកយាយអ៊ំពូមីង សាច់ញាតិបងប្អូនជាច្រើនរបស់លោកជីឌីវិនពិសេសនោះគឺកញ្ញាទេបូប្រឹងជាអ្នកទូលត្រៃថែមទៀតផងចាដើម្បីកាន់តែជ្រាបច្បាស់នោះសូមបងប្អូនទស្សនាវីដេអូនេះទាំងអស់គ្នា Thank you.